យត្រូវក៏ដោយមិនប្រកាន់ទេបងប្អូនកុំឲ្យយីតាទាំងឡាយជុំគ្នាឡើងរំសប្បាយក្រមុំមេម៉ាយកំឡោះពោះម៉ាយគ្រប់គ្នាមានក្រុមចាំវាំងកុំនៅទៅទាំងមួយឆ្នាំមានម្ដងកុំឲ្យវេលាខត់ឡងក្បាច់រំច្រើនផងរំប្រឡងគ្នាលេងបងប្អូនអើយ